សួស្តីអតិជនអរគ្នាឥឡូវនឹងយើងមកធ្វើការ live ផ្ទាល់មើលពីសកម្មភាពរបស់ doctor ពេលគាត់កំពុងតែវះកាត់ណោះចាដោយសារតែមានបងបងជាច្រើនគាត់ឃើញតែវីដេអូឯងប៉ុន្តែឥឡូវនឹងគឺខាងបងនៅធ្វើការ live ផ្ទាល់ហើយបងបងបានឃើញតែម្ដងថា doctor ខាងមជ្ឈមណ្ឌលកែសម្ផស្សកາງវូគាត់ធ្វើការវះកាត់បែបណាហើយសកម្មភាពហ្នឹងបែបណាមានការឈឺចាប់អត់ហើយគួរឲ្យខ្លាចអីអត់អញ្ចឹងណាព្រោះជាទូទៅឃើញអតិជនជាច្រើនគាត់កំពុងតែខ្លាចភ័យព្រួយខ្លាចឈឺខ្លាចអីអញ្ចឹងទៅហើយនៅខាងខ្ញុំដូចការសម្ភោះខាងវូការវះកាត់គឺអត់មានការឈឺចាប់ទេអតិជនអស់គ្នានិយាយទៅគឺយើងដឹងគ្រប់សកម្មភាពតែម្ដងដឹងគ្រប់សកម្មភាពវះកាត់តែម្ដងប៉ុន្តែយើងអត់មានការឈឺចាប់ទេគឺធម្មតាតែម្ដងណាអតិជនអស់គ្នាអញ្ចឹងបងបងដែលគាត់ខ្លាចការឈឺចាប់គាត់មិនបាច់ចាំអើយភ័យព្រួយបារម្ភថាវះកាត់ទៅមានការឈឺចាប់អីអត់ទេចា៎ហើយរយៈពេលតែ5ថ្ងៃទៅ10ថ្ងៃគឺជុំមកគាត់ស្អាតតែម្ដងចាំបងបងមិនបារម្ភទេរឿងការវះកាត់ធឹងការកាត់តបផ្នែកលើកទងច្រមុះយកឆ្អឹងលើកជាមានការឈឺចាប់ទេបងបងហើយធ្វើហើយគឺអាចធ្វើការបានធម្មតាអាចទៅណាទៅណីបានធម្មតាគ្រាន់តែយើងតមការញ៉ាំតមការប៉ះខ្យល់ខ្លាំងតែប៉ុណ្ណឹងទៀតគឺតមកតមច្រើននេះបងបងចាហើយអើយអ្វីដែលសំខាន់បងបងមិនបារម្ភមិនភ័យមិនព្រួយនៅខាងឆ្អឹងលោកការសម្ភោះខាងពូគឺមានដុកតជំនាញពីប្រទេសកូរ៉េពីប្រទេសវៀតណាមយាយទៅដើមកំណត់នៅខាងឆ្អឹងលោកការសម្ភោះខាងពូគឺប្រទេសកូរ៉េតែម្ដងអញ្ចឹងបងបងមិនបាច់ភ័យថាខ្លាចដុកតមានជំនាញច្បាស់លាស់អីគឺបងបងមិនបាច់ភ័យទេរឿងនឹងចាគឺថាខាងដុកតខាងប្អូនគឺមានជំនាញច្បាស់លាស់តែម្ដងហើយបងបងអាចជឿជាក់ព្រោះដោយសារតែខាងប្អូនគឺ Line ឲ្យបងបងឃើញច្រើនមែនតើបងបងដែលគាត់តាមដានភេមជ្ឈមណ្ឌលកែសម្ផស្សកາງវូគឺគាត់ឃើញច្រើនហើយថាឲ្យនៅខាងមជ្ឈមណ្ឌលកែសម្ផស្សកາງវូនោះគឺអើយគាត់មានសកម្មភាពអីខ្លះព្រោះដោយសារជាទូទៅគឺខាងប្អូនគឺ Line ឲ្យគាត់មើលច្រើនមែនតើហើយ Line ឲ្យគាត់ឃើញផ្ទាល់សឹងតែរាល់ថ្ងៃតែម្ដងនិយាយទៅលក្ខណៈថារាល់ថ្ងៃអត់ចង់ថាអត់មានថ្ងៃដែលថាច្រឡោះឡាយចាហើយខាងមជ្ឈមណ្ឌលកែសម្ផស្សកາງវូមានតាមពីការលើកទងច្រមុះការកាត់ស្លាប់ច្រមុះការឲ្យកាត់តបផ្នែកកាត់តបផ្នែកបែបកូរ៉េកាត់តបផ្នែកស្អាតមក perfect បែបអើយនិយាយទៅបារម្ភមកមិនភ័យព្រួយទេនៅខាងមជ្ឈមណ្ឌលកែសម្ផស្សកາງវូមកតទាំងទំនុកចិត្តបងបងគាត់តែខលមកខាងប្អូនបងបងកក់សេវាកម្មឬក៏បងណាត់ថ្ងៃដើម្បីមកជួបជាមួយដុកទ័រប្រឹក្សាផ្ទាល់ហើយពេលដែលបងមកប្រឹក្សាផ្ទាល់បងមានទំនុកចិត្តកាន់តែខ្ពស់តែម្ដងព្រោះដោយសារតែមជ្ឈមណ្ឌលការសុខភាពកາງវូពេលដែលបងនិយាយទៅតាមទូរស័ព្ទបងក៏ជឿជាក់ដែរប៉ុន្តែបងជឿជាក់អត់ខ្លាំងដូចពេលដែលបងមកពេលដែលបងមកគឺបងជឿជាក់ច្រើនជាងអញ្ចឹងណាហើយខាងបងក៏ Line បានច្រើនដែរមានតែប៉ុណ្្នឹងហើយជាចុងក្រោយក៏ជូនពរបងបងជួបតែសំណាងល្អហើយសុខភាពល្អតែណាបងបងណាពុទ្ធសាសនាខាងមជ្ឈមណ្ឌលការសម្ភោះកາງវូនឹងឡាយផ្ទាល់នៅពេលក្រោយតែម្ដងសកម្មភាពការឡាយផ្ទាល់គឺឲ្យឡាយឲ្យបងបងមើលបានតែខ្លីៗទេអត់ឡាយឲ្យបងបានមើលច្រើនទេអញ្ចឹងជូនពរឲ្យបងបងទាំងអស់គ្នាមានសុខភាពល្អទៅណាសុខភាពហើយជៀសផុតពីជំងឺចង្រៃដូចជា COVID អីអញ្ចឹងទៅចាអរគុណ